បាទសូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាផងដែរបាទបាទថ្ងៃនេះផងដែរខ្ញុំមានជាคลิปវីដេអូចង់បង្ហាញពីវត្ថុស័ក្តិសិទ្ធិតិចតួចដល់ពុកម៉ែបងប្អូនឲ្យបានទស្សនាផងដែរអត់មានអីជាវីដេអូប្លែកនោះទេបាទបងប្អូនគឺមានតែវត្ថុស័ក្តិសិទ្ធិតិចតួចដែលចង់បង្ហាញឲ្យបងប្អូនទស្សនាអញ្ចឹងទៅហ្នឹងហើយឯណាមួយនេះខ្ញុំទើបតែយកពីជាងគាត់ឆ្លាក់ឲ្យហើយអញ្ចឹងទៅបងប្អូននេះឆ្លាក់តែមកហើយអញ្ចឹងខ្ញុំយកក៏យកមកលាបប្រេងចាន់អញ្ចឹងទៅនេះមើលអត់សូវច្បាស់ទេបងប្អូនព្រោះលាបទៅវារលោងពេកខ្មៅរលោងពេកនេះសាំងអំពីឈើខ្មៅផងដែរបាទបងប្អូនសាំងមើលអត់សូវឃើញទេគឺព្រះអង្គផ្ចាញ់មារបាទព្រះអង្គផ្ចាញ់មារចំណែកព្រះអង្គនេះវិញសាំងពីបញ្ញើក្អែកដើមលៀបបាទគឺព្រះអង្គបិណ្ឌបាតផងដែរបាទនេះលៀបប្រេងអញ្ចឹងទៅឯណាមួយទើបតែឆ្លាក់រួចអញ្ចឹងខ្ញុំក៏យកមកលៀបដើម្បីឲ្យគេមានអធិពលកាន់តែខ្លាំងអញ្ចឹងទៅបងប្អូនហើយនេះមួយទៀតសាងពីបញ្ញើក្អែកដើមចំបៃដើមចំបៃបងប្អូនសាងចេញជារូបព្រះមនីឥសីផងដែរបាទនេះបងប្អូនមានអីរឿងគូសំដែរបាទហើយមួយអង្គនេះផងដែរសាងអំពីក្លំអំពិលរលេះបាទក្លំអំពិលបងប្អូនសាងជាព្រះអង្គប្រនៀកហើយមួយអង្គនេះគឺស្អាតណាស់បងប្អូនជាងឆ្លាក់ក៏ឆ្លាក់បានល្អស្អាតក្បូរក្បាច់នេះល្មមមើលទៅស្អាតហ្មងស្រឡាញ់បាទហើយម្អងនេះវិញគឺពីនេះទេគេមានបងម្នាក់គាត់ជូនខ្ញុំដែរបងប្អូននេះគាត់ស្រោបហើយសាងពីស្ពាន់ដែលដឹងស្ពាន់អីទេបងប្អូនគាត់ស្រោបហ្នឹងគាត់ជូននេះគាត់ជីតាមនីអីស្អីដែរនេះគាត់ជូនបាន2អង្គបងប្អូននេះមួយអង្គទៀតគាត់ជូនបាន2អង្គហ្នឹងនេះគាត់ថាសាងអំពីស្នែងក្របីឃ្លៀចចាក់ធ្លុះបងប្អូននេះស្នែងក្របីឃ្លៀចចាក់ធ្លុះសាងចេញជាព្រះអង្គផ្ចាញ់មារផងដែរបាទស្អាតណាស់បងប្អូនហ្នឹងគាត់ជូនខ្ញុំបាន2អង្គហ្នឹងដែរហើយនេះក៏គាត់ស្រោបឲ្យដែរបងប្អូននេះគាត់ស្រោបឲ្យស្រោបជូនខ្ញុំអញ្ចឹងទៅបងប្អូនបាទថ្ងៃនេះខ្ញុំស្រោបខ្លួនឯងទេឲ្យជាងគាត់ស្រោបឲ្យសាងពីនុបឫស្សីបងប្អូនអត់បានកែឆ្នៃទេគឺចេញមកគឺចឹងតែម្ដងដូចជារូបព្រះមួយអង្គដែរអញ្ចឹងក៏ស្រោបពាក់ដើម្បីថែរក្សាតាពីអញ្ចឹងទៅបាទមាន
កំពុងអងចំនួនអងនេះសាងអំពីផ្លែអង្គ្រងបងប្អូនផ្លែអង្គ្រងបាទពីផ្លែអង្គ្រងនេះអង្កាំនេះបងប្អូនអង្កាំនេះហើយនេះភ្លុកដំរីបងម្នាក់គាត់ជូនខ្ញុំដែរភ្លុកដំរីនេះខ្ញុំមើលទៅអត់ឆ្លាក់ទេគឺឆ្នៃចងយ៉ាងពាក់ទៅហើយមួយអង្គនេះទៀតគឺបញ្ញើក្អែកដើមកន្ទៀងខេតបងប្អូននេះនេះក៏លោកគ្រូម្នាក់គាត់ជូនខ្ញុំដែរគាត់ជូនខ្ញុំអញ្ចឹងបងប្អូននេះបាទនេះបញ្ញើក្អែកដើមស្ដៅទេបាទខ្ញុំគាត់តែឆ្នៃអញ្ចឹងទៅចងដើម្បីពាក់ការពារថែរក្សាត្រជាជុំអញ្ចឹងទៅបងប្អូននេះព្រះមអង្គទៀតនេះសាងអំពីក្លំ7ដែរបងប្អូននេះនេះគឺព្រះអង្គផ្ចាញ់មារផងដែរបាទនឹងហើយសាងអំពីក្លំ7ហ្នឹងក៏ប្អូនខ្ញុំជូនខ្ញុំដែរហើយនេះបោះខ្ញុំរកផ្ទាល់ខ្លួនបោះរកខ្លួនឯងហ្មងបងប្អូននេះគឺកូនលួងដើម7ពីចានក្លំ7ខ្ញុំមានច្រើនណាឥឡូវនេះគឺខ្ញុំរកបានតែកូនលួងដើម7ទេមិនបានតែប៉ុណ្្នឹងទេបងប្អូននេះហ្នឹងហើយមិនមែនក្លំ7រលេះទេនេះបងប្អូនគឺកូនលួងដើម7បាទហើយនេះក៏ជាប្អូនខ្ញុំជូនដែរស្នែងឆ្លុះបងប្អូនស្នែងឆ្លុះហើយនេះខ្ញុំជាវគេទេពីរអង្គនេះជាទាំងគូតែម្ដងគឺថ្មសំលៀងបងប្អូនថ្មសំលៀងជ្រូកព្រៃបាទហើយនេះក៏របស់នេះក៏គេជូនខ្ញុំដែរតែខ្ញុំទុកថែរក្សាតែខ្ញុំប្រហែល10ឆ្នាំជាងហើយបងប្អូនក្លំរះព្រៅបងប្អូននេះក្លំរះព្រៅ10ឆ្នាំជាងហើយនៅតែក្លិនឈ្ងុយរហូតតែម្ដងគឺក្លិនអត់សាបសូន្យទេនៅតែឈ្ងុយបាទហើយនេះប្រភេទវល់ចងឯងបងប្អូននេះវល់ចងឯងនេះគឺខ្ញុំប្អូនខ្ញុំទៅជូនដែរតែសាក់ទេបងប្អូនតែឃើញស្អាតហើយរុំចិត្តល្អអញ្ចឹងទៅក៏យកមកថែរក្សាលាបប្រេងលាបអីចឹងឲ្យមានអតិពលអញ្ចឹងឡើងវិញដើម្បីរកនឹងម្ចាស់ថ្មីអញ្ចឹងបងប្អូនបាទនេះមើលនេះគឺក៏បងម្នាក់គាត់ជូនខ្ញុំដែរសាងអំពីក្លំ7ផងដែរបងប្អូននេះព្រោះខ្ញុំឲ្យក្លំ7គាត់អញ្ចឹងទៅគាត់ក៏សល់តិចតួចតិចតួចអញ្ចឹងទៅណាបងប្អូនគាត់ក៏ឆ្នៃជាងកម្មអញ្ចឹងឲ្យជូនខ្ញុំអញ្ចឹងទៅបាទនេះខ្ញុំឲ្យជាងគាត់ធ្វើឲ្យទេបងប្អូននេះមានចំនួន19បញ្ញាក្អែកបងប្អូន19មុខបញ្ញាក្អែក19មុខផងដែរបាទមានលាយជាមួយស្ដេចបញ្ញាក្អែក7អង្គ្រងស្ដៅហើយនឹងបញ្ញាក្អែកមួយមុខទៀតអេបានតែ3មុខទេបងប្អូនស្ដេចបញ្ញាក្អែក
ទាំងអស់19មុខនេះហើយរាល់ព្រះអង្គដែលខ្ញុំបាននេះហ្នឹងគឺខ្ញុំបានបញ្ចុះនៅដាច់បញ្ញាក្អែកនេះចំនួន2មុខដែរនេះមានបញ្ញាក្អែក7និងបញ្ញាក្អែកដើមអង្គ្រងនេះបងប្អូនហើយនេះខ្ញុំក៏ដាក់ដែរ3មុខមាន7កន្ធាងខែតនិងស្ដៅបាទនេះក៏ដូចគ្នាដែរនេះមានអង្គ្រងរៀងខែតនិងស្ដៅអញ្ចឹងទៅបងប្អូននេះរៀងបានដាច់បញ្ញាក្អែក4អង្គដែរមានអង្គ្រងស្ដៅកន្ធាងខែតនិងមួយមុខទៀតដើមស្អីនេះលេចបាត់ហើយកន្ធាងខែតអង្គ្រងស្ដៅនិងរុស្សីបងប្អូនបាទនេះបញ្ញាក្អែកដើមរុស្សីមានបន្តិចគាត់បញ្ចុះបាទហ្នឹងហើយបាទមិនមែនជាការអួតអាងទៅលើវត្ថុស័ក្តិសិទ្ធិអីទេបងប្អូនគឺគ្រាន់តែជាការស្រឡាញ់និងគោរពហើយមានជំនឿទៅលើនឹងផងដែរបាទហើយប្រើប្រាស់ទៅគឺរឿងតិចតិចយ៉ាងដែរណាបងប្អូនបានចេះតែមានជំនឿទល់មកដល់សប្តាហ៍ថ្ងៃហ្នឹងទៅបាទហើយសូមអភ័យទោសដល់លោកគ្រូលោកគ្រូឲ្យបើនិយាយខុសអីហ្នឹងសូមកុំប្រកែកប្រកាន់ឲ្យបាទខ្ញុំអត់មិនមែនជាគ្រូអ្វីទេគ្រាន់តែជាការស្រឡាញ់និងចង់បង្ហាញដល់បងប្អូនដែលគាត់មានជំនឿនិងស្រឡាញ់ដូចគ្នាអញ្ចឹងណាបងប្អូនបាទហើយជិះចុងក្រោយគ្មានពាក្យអ្វីច្រើននោះទេបងប្អូនមានតែពាក្យសូមអរគុណបងប្អូនដែលតែងតែចូលមកទស្សនានៅคลิปវីដេអូខ្ញុំបាទនឹងជួយចុចជាសញ្ញាកណ្ដឹងនិងចុចជា Subscribe ឲ្យអញ្ចឹងទៅណាបងប្អូនបាទមានអីទេមានតែពាក្យថាអរគុណបាទហ្នឹងហើយឥឡូវវីដេអូខ្ញុំបាទមានតែប៉ុណ្្នឹងទេបាទសូមជម្រាបលាផងដែរបាទសូមអរគុណ